បន្តរឿងរ៉ាវចុងក្រោយតែម្ដងលីសាពាក់ព័ន្ធជាមួយនឹងវិបត្តិនៅមីយ៉ាន់ម៉ាភ្ជាប់គ្នាដែរវាក៏ជាអតិពលដែរដែលជាហេតុកីឡាស៊ីហ្គេមរបស់យើងភ្ជាប់ជាមួយនឹងពាក្យស្លោកថាកីឡារស់ក្នុងសន្តិភាពបាទគឺបែបហ្នឹងហើយហេតុអីបានយើងប្រើពាក្យស្លោកថាកីឡារស់ក្នុងសន្តិភាពយើងឃើញថានៅមីយ៉ាន់ម៉ាបច្ចុប្បន្នកំពុងតែមាននឹងការតវ៉ាជុំវិញរដ្ឋបហាដែលជារឿងរ៉ាវនយោបាយរបស់មីយ៉ាន់ម៉ាប៉ុន្តែពាក់ព័ន្ធជាមួយនឹងរឿងនេះយើងក៏ភ្ជាប់ជាមួយនឹងកីឡាដូចគ្នាដោយសារតែក្លឹបជើងឯកលីគកំពូលមីយ៉ាន់ម៉ាគឺ San United ជាមួយនឹង Hantavadi ក្លឹបបាទ San United ជាមួយនឹង Hantavadi គឺជាក្លឹបតំណាងមីយ៉ាន់ម៉ានៅក្នុងពានរង្វាន់ AFC Champions League វគ្គជម្រុះក៏ដូចជាពានរង្វាន់ AFC Cup វគ្គចែកពូលដូចគ្នាក្លឹបទាំងពីរនេះគឺនឹងត្រូវបង្ហាញខ្លួនបើសិនជាតាមគម្រោងគឺ San United មិនអាចឡើងទៅការប្រកួត Champions League បានទេទៅលើគុណភាពរបស់ក្លឹបប៉ុន្តែក៏ធានាកៅអីនៅក្នុងវគ្គចែកពូលរួចហើយហើយសម្រាប់ Hantavadi ក៏ដូចគ្នាគេធានាវគ្គចែកពូលរួចហើយគ្រាន់តែថាសគួរមួយក្រុមទៀតគឺ Yadanabon បើសិនជាអត់មានទេគឺពួកគាត់នឹងឡើងមកជំនួសអញ្ចឹងគឺឥឡូវនេះបើតាមប្រភពពីផេកកីឡានៅក្នុងតំបន់អាស៊ីអាគ្នេយ៍មួយចំនួនមិនទាន់ជាផ្លូវការពី AFC នៅឡើយទេគឺក្លឹបទាំងពីរនេះដកខ្លួនចេញពីពានរង្វាន់ AFC Cup ទៅហើយកំឡុងវិបត្តិនៅក្នុងប្រទេសមីយ៉ាន់ម៉ាយើងឃើញថារហូតទៅដល់មានការសម្លាប់កីឡាករបាទាត់នៅក្នុងប្រទេសមីយ៉ាន់ម៉ាម្នាក់ដែរដែលជារឿងសោកសៅមួយនៅក្នុងកីឡាបាទាត់ហើយមានកីឡាករមីយ៉ាន់ម៉ាមួយរូបធ្លាប់បានតវ៉ានៅក្នុងប្រទេសម៉ាឡេស៊ីគាត់លើកដៃជាសញ្ញាក្នុងការគាំទ្រទៅលើការតវ៉ានឹងហើយក៏មាននៅការពិន័យតាមច្បាប់របស់ FIFA ដោយសារ FIFA ជាកីឡាបាទាត់តែអត់ពាក់ព័ន្ធជាមួយនឹងនយោបាយទេអញ្ចឹងឥឡូវយើងត្រឡប់មកវិញថាតើការដកខ្លួនរបស់ San United ក៏ដូចជា Hantavadi មានផលប៉ះពាល់ក៏ដូចជាផលចំណេញបែបណានៅលើវិស័យកីឡាបាល់ទាត់ក្នុងពានរង្វាន់ AFC Cup នេះបើយើងទៅមើលសម្រាប់ផលចំណេញគឺក្លឹបបាល់ទាត់ចាយាពូរ៉ាផសីពូរ៉ាដែលជាក្លឹបរបស់ឥណ្ឌូនេស៊ីដែលជាក្លឹបក្រុងរងចាំវគ្គ Playoff រវាងក្រុមឡាលេណុករបស់ទីម័រជាមួយនឹងវិសាខារបស់កម្ពុជាក្លឹបពីរហ្នឹងមួយណាឈ្នះនឹងត្រូវឡើងជួបក្លឹបឥណ្ឌូនេស៊ីនឹងតែម្ដងអញ្ចឹងក្លឹបឥណ្ឌូនេស៊ីហ្នឹងគាត់ត្រូវឡើងទៅវគ្គចែកពូលដោយស្វ័យប្រវត្តិយើងឃើញហើយសម្រាប់ពូល G នេះពូល G នេះគឺមាន3ក្រុមបើយើងសង្ខេបជូនគឺមាន Hanoi មាន Bali United និងមាន Bangkok របស់កម្ពុជាហើយមានកៅអី Playoff មួយដែលកៅអី Playoff នេះគឺបានមកពីក្លឹបបាទាត់ Chanthaburi ឬក៏ Lao Toyota ជួបជាមួយ Kasuka ហើយក្លឹបដែលឈ្នះគឺនឹងត្រូវឡើងទៅជួបជាមួយនឹងក្លឹបភូមាមួយដើម្បីបង្ក្រប់កៅអីនៅក្នុងពូល G នេះហើយសម្រាប់ពូលបន្តទៀតបាទគឺពូល H ពូល H ក៏មានការបង្ក្រប់កៅអីដែរយើងឃើញថាគេដាស់ដារូលរ៉ាម៉ាន់របស់ក្លឹបម៉ាឡេស៊ីហើយ Lion City Seller របស់សង្ហបុរីហើយមានក្រុមមួយទៀតបាទនៅក្នុងហ្នឹងគឺ Saigon របស់វៀតណាមរួមជាមួយនឹងក្រុមមកពីវគ្គជម្រុះវគ្គជម្រុះហ្នឹងគឺមានវិសាខាជាមួយ La Lenok ក៏ដូចជាក្លឹបឥណ្ឌូនេស៊ីដែលរងចាំនៅវគ្គ Playoff អញ្ចឹងនេះគឺជារូបមន្តសម្រាប់ក្រុមនៅក្នុង pool H យើងបន្តទៅកាន់ pool I មួយទៀតមុននឹងលើកឡើងថាតើរូបមន្តអនុវត្តបន្តនឹងត្រូវធ្វើបែបណាយើងឃើញថាក្លឹបហ្វីលីពីនមានកាយាអ៊ីឡូអ៊ីឡូមានក្លឹប San United ឬអាយេយ៉ាវ៉ាឌីនេះហើយបាទដែលជាក្រុមដែលត្រៀមឡើងបន្តទៀតហើយមានក្លឹបបាទាត់តេរេងកានូរបស់ម៉ាឡេស៊ីបាទរួមជាមួយនឹងបាទក្លឹបបាទាត់ Geylang International របស់សង្ហបុរីអញ្ចឹង4ក្លឹបនេះគឺពួកគាត់មានក្លឹបសម្រាប់ជំនួសប៉ុន្តែក្រោយពីការដកខ្លួនរបស់បាទក្លឹបបាទាត់នៅមីយ៉ាន់ម៉ារួចរាល់អញ្ចឹងពួកគាត់អាចនឹងអនុវត្តរូបមន្តបន្តដោយក្រុមដែលលេង playoff គឺចូលពូលរៀងខ្លួនតែម្ដងហើយក្លឹបរបស់ឥណ្ឌូនេស៊ីដែលរងចាំវគ្គ playoff ប្រហែលជាអាចលេងវគ្គជម្រុះទេគឺចូលមកដល់ជំនួសក្នុងការចែកពូលដោយស្វ័យប្រវត្តិអញ្ចឹងឧទាហរណ៍ថាបើសិនជាលេងរូបមន្តបែបនឹងមែនវិសាខាជួបជាមួយ La Lenok របស់ទីម័រអញ្ចឹងបើសិនជាវិសាខារបស់កម្ពុជាយើងឈ្នះនឹងអាចឈានចូលទៅកាន់ការចែកពូលវគ្គស្វ័យប្រវត្តិនៅក្នុង pool H គណៈដែលចាន់ថាបូលីឬក៏ឡាវតូយូតាដែលបដូរឈ្មោះនឹងជួបជាមួយកាសូការបស់ប្រុយណេពីក្លឹបនេះបើសិនជាក្រុមណាឈ្នះនឹងឡើងមកក្នុង pool G ជាមួយបឹងកេតជាមួយ Bali United ក៏ដូចជាមួយនឹង Hanoi របស់វៀតណាមប៉ុន្តែយើងរងចាំការប្រកាសជាផ្លូវការជាមុនសិនដោយសារតែនេះគ្រាន់តែជាការ report មានថាការរាយការណ៍របស់ប្រភពសារព័ត៌មានកីឡាបាល់ទាត់ដ៏គួរឲ្យទុកចិត្តមួយនៅក្នុងតំបន់អាស៊ានរបស់យើងផ្ទាល់តែម្ដងប៉ុន្តែយើងរងចាំសេចក្តីសម្រេចយ៉ាងណានោះយើងមានតែតាមដានទៅលើ page AFC ក៏ដូចជា page AFF ដែលជា page សមាគមកីឡាបាល់ទាត់អាស៊ានរបស់យើងទេបាទចាអរគុណ